Mbappe ចេញសារខ្លីមួយជូន Cavani មុនក្រុម Paris Saint-Germain ប៉ះជាមួយនឹងក្រុម Manchester United ក្នុងពានរង្វាន់ UCL ខ្សែប្រយុទ្ធ Kylian Mbappe បានផ្ញើសារជូនពរទៅកាន់ Edinson Cavani ក្រោយពីការផ្លាស់ប្ដូររបស់ខ្សែប្រយុទ្ធជើងចាស់ទៅកាន់ទឹកដី Old Trafford អំឡុងរដូវកាលដោះដូរកីឡាករនៃរដូវក្តៅនេះកន្លងទៅប៉ុន្តែទោះជាយ៉ាងណាកីឡាករសញ្ជាតិបារាំងរូបនេះបាននិយាយថាមិត្តភាពរបស់ពួកគេទាំងពីរនឹងត្រូវទុកមួយឡែកសិនខណៈពេលដែលក្រុម Paris Saint-Germain នឹងប្រឈមមុខជាមួយក្រុមបីសាច់ក្រហម Manchester United ក្នុងពានរង្វាន់ក្របខ័ណ្ឌ Champions League ជាក់ស្ដែងក្រុម Paris Saint-Germain នឹងត្រូវចាប់ផ្ដើមការប្រកួតនៅក្នុងពានរង្វាន់ FIFA Europe របស់ពួកគេដោយបើកកីឡាដ្ឋានទទួលស្វាគមន៍ក្រុមបីសាច់ក្រហម Manchester United នៅរាត្រីថ្ងៃអង្គារនេះគណៈគ្រូបង្វឹកលោកថូម៉ាស់ថូឆែលនៅតែចងចាំមិនភ្លេចចំពោះការបរាជ័យរបស់ក្រុមខ្លួនពេលប៉ះគ្នាលើកចុងក្រោយហើយយ៉ាងណាមិញខាវានីដែលជាអ្នកសុតបញ្ចូលទីច្រើនបំផុតគ្រប់ពេលរបស់ក្រុម Paris Saint-Germain អាចនឹងមានឱកាសបង្ហាញខ្លួនលើកដំបូងសម្រាប់ក្រុម Manchester United ផងដែរពេលប៉ះក្លឹបចាស់របស់គេនៅក្នុងរដ្ឋធានីបារាំងនាពេលដ៏ខ្លីខាងមុខនេះមិនតែប៉ុណ្ណោះនៅពេលត្រូវបានគេសួរថាតើអ្នកនឹងមានអារម្មណ៍យ៉ាងណាដែរដែលត្រូវប៉ះអតីតមិត្តរួមក្រុមរបស់ខ្លួនសម្រាប់ការប្រកួតមួយនេះហើយភ្លាមនោះអឹមបាប៉េប្រាប់ទៅកាន់ Telefoot វិញថាមិនអីទេគាត់ស្ថិតនៅក្នុងក្រុមផ្សេងឥឡូវនេះខ្ញុំសូមជូនពរគាត់ជួបរឿងល្អបំផុតយើងនឹងប្រកួតជាមួយគាត់ហើយយើងនឹងព្យាយាមបំបាក់គាត់Vending ហាក់បង្ហាប្រាប់ Liverpool រួចហើយពីកីឡាករដែលគេចង់ឲ្យចំនួនតំណែងខ្លួនក្រោយត្រូវវត្តមានយូរខែ Virgil Vending កំពុងប្រឈមមុខមិនអាចបង្ហាញខ្លួនបានទៀននៅរដូវកាលនេះបន្ទាប់ពីទទួលរងរបួស ACL បន្ទាប់ពីមានការប្រកួតទល់នឹងក្រុម Everton នាពេលថ្មីៗកន្លងទៅនេះមិនតែប៉ុណ្ណោះខ្សែការពារសញ្ជាតិហូឡង់រូបនេះក៏កំពុងប្រឈមមុខនឹងការចូលវះកាត់ជាបន្តផងដែរបន្ទាប់ពីការប៉ះទង្គិចគ្នាជាមួយអ្នកចាំទីចอร์แดนភីកហ្វតអំឡុងការប្រកួតស្មើរបស់ក្រុមលីវើពូលទល់នឹងក្រុមលីវើតនជាក់ស្ដែងការបាត់បង់វេនឌីងបានបន្សល់ទុកឲ្យគ្រូបង្វឹកលោកចូខានក្លាបនៅការគិតគូរឡើងវិញចំពោះបញ្ហានៅក្នុងតំបន់ការពាររបស់ក្រុមដែលចាំបាច់ត្រូវរកកីឡាករដ៏ស័ក្តិសមម្នាក់មកជំនួសតំណែងនេះក្នុងរយៈពេលប៉ុន្មានខែខាងមុខប៉ុន្តែទោះជាយ៉ាងណាវេនឌីងធ្លាប់បានលើកឡើងរួចម្ដងហើយអំពីការកោតសរសើររបស់គេចំពោះហ្វេប៊ីញ៉ូក្នុងនាមជាកីឡាករម្នាក់ដែលមានសមត្ថភាពខ្ពស់ក្នុងការឈានជើងចូលតំណែងមួយនេះគួររំលឹកផងដែរថា Fabinho ធ្លាប់បានចាប់ដៃគូលេងជាមួយ Vending នៅក្នុងតំបន់ការពារកណ្ដាលរបស់ក្រុមអំឡុងការប្រកួតទល់នឹងក្រុមតោខៀវ Chelsea នៅដើមរដូវកាលនេះខណៈដែលបានធ្វើឲ្យខ្សែបញ្ញត្តិ Timo Werner មិនអាចធ្វើអ្វីកើតឡើយសម្រាប់ការប្រកួតមួយនេះលើពីនេះ Vending ក៏បានបញ្ជាក់ប្រាប់ទៅកាន់លោកគ្រូចอร์แกน Klopp ផងដែរចំពោះការបន្តដាក់ Fabinho ឲ្យលេងនៅក្នុងតំបន់ការពារកណ្ដាលរបស់ក្រុមដែលនឹងអាចជួយឲ្យក្រុមបានរីកចម្រើនជើកាន់ Klopp ប្រាប់ថា Liverpool បន្តព្យាយាមតាមយកតារាឆ្នាំនៅ Premier League រូបនេះឲ្យបានសម្រាប់រដូវកាលក្រោយយោងតាមសារព័ត៌មានចុងក្រោយមួយពី Daily Star បានឲ្យដឹងថាអ្នកចាត់ការទូតរបស់ក្រុមហុងក្រហមលោកជើកាន់ Klopp នៅតែបន្តស្នើសុំឲ្យក្លឹបខិតខំប្រឹងប្រែងដើម្បីចុះហត្ថលេខាជាមួយខ្សែប្រយុទ្ធ Adama Traore សម្រាប់រដូវកាលក្រោយនេះជាក់ស្ដែងខ្សែប្រយុទ្ធរបស់ក្រុម Wolves ដែលកំពុងឡើងជើងខ្លាំងរូបនេះត្រូវបានទទួលការចាប់អារម្មណ៍យ៉ាងខ្លាំងពីសំណាក់ក្លឹបកំពូលជាច្រើនអំឡុងរដូវកាលដោះដូរកីឡាករនៃរដូវក្តៅនេះមិនតែប៉ុណ្ណោះដោយសារទម្រង់លេងល្អត្រាអូក៏ត្រូវបានក្រុមជម្រើសជាតិអេស្ប៉ាញក៏ហៅជាលើកដំបូងផងដែរហើយវាត្រូវបានគេយល់ថាក្រុមហុងក្រហមលីវើពូលកំពុងតាមដានយ៉ាងយកចិត្តទុកដាក់បំផុតចំពោះស្ថានភាពបច្ចុប្បន្នរបស់គេគួរបញ្ជាក់ថាលីវើពូលបានព្យាយាមចុះហត្ថលេខាជាមួយត្រាអូនៅរដូវក្តៅនេះប៉ុន្តែចុងក្រោយពួកគេបានបញ្ចប់ជាមួយនឹងការទទួលបានឌីយ៉ាហ្គោចូតាជំនួសវិញជាមួយនឹងការចំណាយទឹកប្រាក់រហូតដល់50ដុល្លារសម្រាប់ការផ្ទេរមួយនេះប៉ុន្តែទោះជាយ៉ាងណាលោកជើកិនក្លបនៅតែចង់បានជំរើសប្រយុទ្ធសម្រាប់ក្រុមរបស់គាត់បន្ថែម
ហើយថែមទាំងបានស្នើសុំឲ្យក្លឹបខិតខំប្រឹងប្រែងដើម្បីចុះហត្ថលេខាលើកីឡាករអាដាម៉ាត្រាអ័រសម្រាប់រដូវកាលក្រោយនេះផងដែរមានតែកីឡាកររូបនេះម្នាក់គុណដែលបង្ហាញខ្លួនរាល់ការប្រកួតចាញ់របស់ក្រុមរៀលម៉ាឌ្រីដក្រោមការដឹកនាំរបស់លោក Zinedine Zidane រៀលម៉ាឌ្រីដបានទទួលការបរាជ័យជាលើកដំបូងក្នុងរដូវកាលនេះបន្ទាប់ពីត្រូវបំបាក់ដោយក្រុមទើបប្រម៉ូទមកថ្មី Cadi ហើយវាក៏ជាការបរាជ័យមួយផ្សេងទៀតសម្រាប់គ្រូបង្វឹកលោក Zinedine Zidane ក្នុងនាមជាអ្នកចាត់ការក្រុមអេស្ប៉ាញមួយនេះផងដែរហើយយ៉ាងណាមិញវាត្រូវបានគេរាយការណ៍ថាមានតែម៉ាសេឡូម្នាក់ប៉ុណ្ណោះដែលបានចូលលេងគ្រប់ការប្រកួតចាញ់ទាំងអស់របស់ក្រុមរៀលម៉ាឌ្រីដក្រោមការដឹកនាំរបស់លោក Zinedine Zidane ជាក់ស្ដែងម៉ាសេឡូតែងត្រូវបានផ្ដល់ជូននូវឱកាសពីសំណាក់គ្រូបង្វឹកសញ្ជាតិបារាំងរូបនេះចាប់តាំងពីរូបគាត់ចូលមកដឹកនាំក្លឹបលើកទី1និងលើកទី2ប៉ុន្តែខ្សែការពារព្រេស៊ីលរូបនេះហាក់មិនទទួលបានផលវិជ្ជមានសម្រាប់ការប្រកួតទាំងអស់នោះទេដោយឡែកបើយោងទៅតាមរបាយការណ៍ពី Mr. Chip បានបង្ហាញថាអំឡុងពេលលោក Zinedine Zidane ដឹកនាំក្រុមរៀលម៉ាឌ្រីដពួកគេចាញ់តែ8ប្រកួតប៉ុណ្ណោះក្នុងចំណោមការប្រកួតទាំង54លើកនៅឡាលីកាហើយម៉ាសេឡូគឺបានចូលលេងគ្រប់ការប្រកួតចាញ់ទាំងនោះគួរបញ្ជាក់ថាក្រុមរៀលម៉ាឌ្រីដប្រកួតចាញ់4ដងក្នុងរដូវកាលនៃឆ្នាំ2018-2019ចាញ់2ទល់នឹង1ទល់នឹងក្រុមវ៉ាឡេនស៊ីចាញ់1ទល់នឹង0ទល់នឹងក្រុមរ៉ាយូចាញ់3ទល់នឹង1ទល់នឹងក្រុមសូសៃដែននឹងចាញ់0ទល់នឹង2ទល់នឹងក្រុមបេទីហើយនៅរដូវកាលនៅរដូវកាល2019-2020ចាញ់ក្រុមម៉ាលូកា1ទល់នឹង0ចាញ់ក្រុមឡាវែនទី1ទល់នឹង0និងចាញ់ក្រុមបេទីនៅ2ទល់នឹង1ហើយលើកទី8ចុងក្រោយគឺជាការបរាជ័យដោយលទ្ធផល0ទល់នឹង1ទល់នឹងក្រុមខាឌីនៅរដូវកាលនេះតែម្ដងកីឡាករបាសេឡូណា3រូបគុណដែលព្រមកាត់ថ្លៃពលកម្មដើម្បីសម្រួលបន្ទុកចំណាយដល់ក្លឹបមានតែកីឡាករបាសេឡូណា3រូបគុណក្នុងក្លឹបគឺ Frankie De Jong Clement Lenglet និង Entrieter Segen ដែលព្រមការគ្រប់គ្រងការកាត់បន្ថយថ្លៃពលកម្មនិងបដិសេធមិនតវ៉ាចំពោះរឿងរ៉ាវកាត់ថ្លៃឈ្នួលកំឡុងស្ថានភាពការរីករាលដាលនៃជំងឺ COVID-19 នេះអ្នកមានបនក៏មិនខុសពីបណ្ដាក្លឹបអាទៀនដោយបានរងផលប៉ះពាល់យ៉ាងធ្ងន់ធ្ងរលើវិស័យហិរញ្ញវត្ថុដោយសារតែជំងឺរាតត្បាត COVID-19 ហើយពួកគេប្រឈមនឹងបាត់បង់ចំណូលរហូតដល់88,000 pounds ឯណោះប្រភពពីកាតាឡានយ៉ារីដូបានចុះផ្សាយកីឡាករនិងបណ្ដាបុគ្គលិកជាច្រើននៅក្លឹបបានបដិសេធមិនព្រមកាត់បន្ថយថ្លៃឈ្នួលរបស់ពួកគេទេលើកលែងតែកីឡាករដោយបញ្ជាក់3រូបខាងលើប៉ុណ្ណោះជាក់ស្ដែងទាំងដេចុងLenglet និង Stegen សុទ្ធសឹងតែជាកីឡាករអាចមានអនាគតរយៈពេលយូរជាមួយក្លឹបព្រោះតាមស្ថានភាពសពថ្ងៃអ្នកទាំង3សុទ្ធតែមានតម្រូវការសំខាន់ដែលមិនអាចខ្វះបានក្រុមការដឹកនាំរបស់លោក Ronald Koeman